ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានសុខភាពកាន់តែប្រសើរ UDISCO ងាកមកចាប់អាជីពលក់អង្ករវិញម្ដងពេលនេះដែរតារាចម្រៀងនិងតារាសម្ដែង UDISCO កាន់តែមានសុខភាពល្អប្រសើរនិងស្រស់ស្រាយជាងមុនស្របពេលការងារសិល្បៈស្ងប់ស្ងាត់នោះ UDISCO បានងាកមកចាប់របរថ្មីគឺការងារលក់អង្ករដែលលោករំពឹងថានឹងទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនបើប្រៀបធៀបពេលមុនពេលនេះសុខភាពរបស់លោក UDISCO កាន់តែល្អជាងមុនពោលគឺលោកឡើងសាច់ជាងមុនដោយសារតែការងារសិល្បៈកាន់តែរយាលនោះសប្តាហ៍ថ្ងៃ UDISCO បានងាកមកបង្កើតចំនួនថ្មីបន្ថែមគឺការងារលក់អង្ករមិនមែនតែការងារលក់អង្ករតែមួយមុខទេ UDISCO គឺងាកមកលក់ផលិតផលជាច្រើនតាមអនឡាញក្រោយពីលោកបានជាសះស្បើយពីជំងឺក្នុងនោះក៏មានការជូនពរឲ្យការលក់ដូររបស់លោក UDISCO បានជោគជ័យនិងទទួលបានការគាំទ្រពីអតិថិជនឲ្យបានច្រើនផងដែរគួរបញ្ជាក់ផងដែរថាលោក UDISCO បានជាសះស្បើយក្រោយពីលោកបានចេញទៅវះកាត់ប្រកលៀននៅប្រទេសឥណ្ឌាបានជោគជ័យក្រោមការជួយឧបត្ថម្ភពីសំណាក់សប្បុរសជននានាថ្វីត្បិតលោក UDISCO មានសុខភាពល្អប្រសើរច្រើនក៏ពិតមែនតែលោកត្រូវបន្តលេបថ្នាំទៅតាមការកំណត់របស់វេជ្ជបណ្ឌិតមួយរយៈមុននេះលោកក៏បានលេចមុខនៅក្នុងកម្មវិធីនានានៅក្នុងសិល្បៈទាំងកម្មវិធីតាមទូរទស្សន៍និងកម្មវិធីមង្គលនានាផងដែរកន្លងមកក៏មានការបង្ហើបថា UDISCO ត្រៀមវិលមកចាប់ដៃគូចាស់វិញដែលមានដូចជាទូចស្រីលក្ខនិងកៅពេជ្រពិសីជាថ្មីម្ដងទៀតបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងលោក UDISCO ដែលលោកទើបតែបានជាសះស្បើយជាបណ្ដាបណ្ដាពីជំងឺរបស់លោកហើយក៏លោកក៏បានចាប់នៅអាជីពជាអ្នកលក់អង្ករក៏ដូចជាអ្នកលក់ផលិតផលនៅតាមអនឡាញផងដែរបាទបាទសូមជូនពរឲ្យលោកមានសុខភាពកាន់តែប្រសើរនិងជាសះស្បើយពីជំងឺបាទបាទអស់លោកនាងកញ្ញាជាទីមេត្រីព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកនាងសូមកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូពាក់ព័ន្ធនឹងតារាជាបន្តទៀតសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា